ស្វាយនៅទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើពងទាកូនបបោមួយសាវពងទាកូនយើងមានសាលាត្រសក់ក្រូចឆ្មាម្ទេស ឥឡូវយើងមកបុកទឹកត្រីកោះកុងខ្ទឹមសម្ទេសស្ករសប៊ីចេងទឹកត្រីក្រូចឆ្មា
dương thưa rồi rồi hai ta lại dùng một phần ngọt nè. Chơi Bye bye.